បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទដែលមានបំណងចង់ទទួលបាននៅសិស្សថ្មីបាទនៃប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សដើម្បីយកមកប្រើប្រាស់នៅក្នុងកិច្ចការរដ្ឋបាលសម្រាប់លោកគ្រូអ្នកគ្រូដែលជាគ្រូបន្ទុកថ្នាក់បាទអញ្ចឹងដើម្បីទទួលបានសិស្សនឹងតើយើងត្រូវធ្វើយ៉ាងម៉េចបាទអញ្ចឹងតម្រូវឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទទាំងនៅក្នុងទូរស័ព្ទដៃឬក៏លើកុំព្យូទ័រត្រូវមានTelegram បាទអញ្ចឹងលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទត្រូវចុចបាទ Telegram បាទពេលលោកគ្រូអ្នកគ្រូបានចុច Telegram រួចហើយបាទចូលកម្មវិធី Telegram រួចហើយលោកគ្រូអ្នកគ្រូត្រូវ search រកពាក្យថាប្រព័ន្ធគ្រប់គ្រងបន្ទុកបាទប្រព័ន្ធបាទគ្រប់គ្រងបន្ទុកសិស្សបាទ TPP បាទអូខេនេះបាទដោយសារតែកុំព្យូទ័ររបស់ខ្ញុំបានជាប់ឬក៏បាទធ្លាប់បានសេរីរួចហើយអញ្ចឹងវាងាយក្នុងការឃើញបាទអញ្ចឹងលោកគ្រូអ្នកគ្រូបាទចុចចូលទៅបាទបាទឬក៏ចងចូលទៅបាទអញ្ចឹងលោកគ្រូអ្នកគ្រូបានចូលទៅដល់នៅក្នុងហ្នឹងឯងបាទបានចូលទៅដល់នៅក្នុងក្រុមបាទប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្ស TPP ឯបាទអញ្ចឹងលោកគ្រូអ្នកគ្រូបានមកដល់កន្លែងហ្នឹងរួចហើយបាទលោកគ្រូអ្នកគ្រូ scroll ទៅរកបាទ file បាទលក្ខណៈ file Excel ដែលខ្ញុំបានធ្វើការចែកជូន free សម្រាប់លោកគ្រូអ្នកគ្រូពេញមួយឆ្នាំសិក្សា 2020-2021 នេះបាទដល់នេះបាទអញ្ចឹង file ហ្នឹងមានលោកគ្រូអ្នកគ្រូ scroll ទៅខាងលើទៅបាទអញ្ចឹងយើងឃើញ file មួយដែលជា file Excel ដែលមានទំហំ 4.7 មេបាទចំណងជើង file គឺដាក់ TPP new បាទ last កន្លែង version create បាទថ្ងៃទី10ខែ4ឆ្នាំ2021បាទអញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចយកនៅកន្លែងហ្នឹងទៅគឺទទួលបានហើយបាទលោកគ្រូអ្នកគ្រូគ្រាន់តែចុចទទួលយកទៅបាទអញ្ចឹងវាមានកន្លែងឲ្យលោកគ្រូអ្នកគ្រូ save បាទអញ្ចឹងលោកគ្រូអ្នកគ្រូ save ដាក់លើ desktop ទៅងាយស្រួលបាទអញ្ចឹងខ្ញុំជ្រើសរើសយកកន្លែង desktop រួចខ្ញុំចុច save បាទអញ្ចឹងយើងរងចាំឲ្យវាដើរជាប់សិនបាទអញ្ចឹងប្រព័ន្ធនេះគឺធ្វើឲ្យលោកគ្រូអ្នកគ្រូបាទងាយស្រួលនៅក្នុងកិច្ចការរដ្ឋបាលហើយប្រព័ន្ធនេះក៏បានចែក free ជូនសម្រាប់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទហើយនៅក្នុងវីដេអូបាទខ្ញុំនឹងដាក់ link មួយសម្រាប់ឲ្យលោកគ្រូអ្នកគ្រូបន្ទាប់ពីមើលវីដេអូនេះហើយគឺអាចចូលទៅក្នុង link នឹងបានបាទចុចតាម link នឹងទៅគឺទៅដល់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សនឹងតែម្ដងបាទអញ្ចឹងវាកំពុងតែដំណើរការបាទឥឡូវនេះខ្ញុំបានធ្វើការទាញយករួចរាល់ហើយបាទអញ្ចឹងយើងបិទវិញមកបាទតែអញ្ចឹងយើងទៅរក file បាននេះ file ហ្នឹងហើយបាទអញ្ចឹង file TPP new /version បាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចចុចចូលបាទដើម្បីបើកប្រព័ន្ធហ្នឹងបាទពេលដែលលោកគ្រូអ្នកគ្រូបានមកដល់ត្រង់ចំណុចនឹងហើយលោកគ្រូអ្នកគ្រូបាទត្រូវចុចពាក្យទៅលើ enable editing បាទដើម្បីឲ្យប្រព័ន្ធនឹងវារត់ស្រួលបាទជួយនេះទៅចុច enable editing បាទពេលដែលចុច enable editing ហើយបាទឥឡូវនេះយើងបានប្រព័ន្ធនឹងយកមកប្រើប្រាស់ហើយ
បាទអញ្ចឹងយើងបានប្រព័ន្ធនេះយកមកប្រើប្រាស់ហើយបាទគឺមានសម្រាប់ខែមករាមានបន្ទុកចំណាត់ថ្នាក់តារាងកិត្តិយសបាទវត្តមានតាមដានបាទគ្រប់ខែទាំងអស់ពីខែមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាបាទហើយមានឆមាសទី1ឆមាសទី2បាទហើយមានប្រចាំឆមាសទី1មានបន្ទុកចំណាត់ថ្នាក់អីដូចគ្នាអញ្ចឹងហើយប្រចាំឆមាសទី2ហើយនឹងលទ្ធផលដំណាច់ឆ្នាំបាទអញ្ចឹងសម្រាប់នៅក្នុងការប្រើប្រាស់ប្រព័ន្ធមួយនេះខ្ញុំបានធ្វើវីដេអូបង្ហាញរួចហើយពីវគ្គមុនអញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូបានមើលវីដេអូនេះហើយចង់ប្រើប្រាស់នៅប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សនឹងឲ្យបានត្រឹមត្រូវគឺលោកគ្រូអ្នកគ្រូអាចមើលវីដេអូមុនដែលខ្ញុំបានធ្វើការបង្ហោះពីកន្លងទៅអញ្ចឹងលោកគ្រូអ្នកគ្រូអាចមើលបានបាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទសូមជម្រាបលាបាទសូមអរគុណ